បាទសួស្តីសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងមកដល់ថ្ងៃថ្មីរបស់យើងសម្រាប់តម្រុយឆ្នោតថ្ងៃថ្មីបាទហើយមុនចេញតម្រុយឆ្នោតថ្ងៃថ្មីដល់យើងមើលម្សិលមិញសិនបាទម្សិលមិញលទ្ធផលហើយនឹងតម្រុយឆ្នោតរបស់យើងត្រូវលេខអីគេខ្លះដែរបាទហើយនេះនេះលេខតម្រុយយើងកាលពីម្សិលមិញបាទហើយយើងលេខម្សិលមិញយើងមាន97 47 6គុត53 53នេះគឺចេញចំយកមកបាទ53ចំចំតាំងព្រឹកចំម៉ោង10យកមកបាទ53បើ97ហ្នឹងចេញអត់ចេញ97វាចេញសុកចិត្តចេញ87 77ម្សិលមិញម៉ោង6ខ្ញុំច្បាស់ជាងគេគឺម៉ោង6ម៉ោងគឺចេញ87 77តែ97គឺវាមិនចេញហ្មងបាទហើយ42 62ស៊ីមលេខលេខបើលេខ499គឺចេញចំនៅក្នុងឡូបាទវាមិនមែនចំ499ទេបាន994បាទវាចេញជា994វិញបាទហើយ537ខុសលេខលេខដែរហើយខ្ទង់លេខអូសយើងគឺបានត្រូវខ្លះដែរបាទវាមិនបានត្រូវច្រើនតែបានគួសមដែរអញ្ចឹងណាបាទដូចជាចេញម៉ោង1ហើយនិងម៉ោង6ច្បាស់ជាងគេគឺម៉ោង6ចេញ99អូដូចនិយាយចឹងមិននឹកឃើញបាទ97អត់ចេញចេញ77 87ហើយ99យកហ្មងអើយបាទម្សិលមិញបាទអញ្ចឹងយើងទៅផ្ទៀងមើលម្សិលមិញមានលេខអីគេខ្លះដែរបាទហើយយើងមើលលទ្ធផលម៉ោង10មុនគេបាទហើយនេះលទ្ធផលម៉ោង10នេះនេះនេះម៉ោង10ហើយបាទនេះ53បាទ53ចេញដេប៉ាមកបាន53មួយលេខចំចំយកហ្មងចំស្អាតមែនតែវាអត់ចេញក្នុងកៅអើយចេញក្នុងកៅមកអេហ្មងបាទយកចេញនេះ4 99របស់យើងបាទតែវាចេញជា994វិញនឹងម៉ោង10ណាបាទបើម៉ោង1អឺបើធៀបទៅគឺយើងនេះតែវាចេញក្នុងពហូដែរខ្ញុំច្រឡំផុសអាតែពហូបើយើងរាប់បានចូលក៏ល្អដែរអើយកៅដែរតែកៅនៅក្នុងហូបាទបើ97ចេញតែ87បាទដូចហើយអឺលេខស្អាតតែសូមចេញលេខស្អាតស្អាតចេញលេខគូគូស្អាតស្អាតហ្មងអឺប៉ុស B 14 471ប៉ុស C 71 144ហើយប៉ុស D យើងវិញ11ហើយនឹង447បាទបើចៃចូលទៅដល់ម៉ោង4ម៉ោង4អត់សូវទេម៉ោង4អត់សូវហ្មងនេះលេខលេខដូចរៀងរាយហ្មងម៉ោង4បាទតែវាឃើញស្អាតស្អាតតាជួលលើនេះ33 34 35ហើយ168អាសាឃើញដល់ហើយ168អាសាឃើញចេញមែនទែន168នេះបាទជួនកាលវាចេញ6ដូចជាម្សិលមួយថ្ងៃម្សិលមួយថ្ងៃ168ហ្នឹងចេញក្នុងឡូចេញទៅ2ប៉ុស្តិ៍ចេញជា6 18ហើយនឹង168ចំចំងហើយដល់ម្សិលមិញចេញទៀត168លេខហុងស៊ុយចឹងមែនអាសាចេញមែនទែនបាទហើយចូលដល់ម៉ោង6បាទម៉ោង6អូនេះបាទម៉ោង6ចេញ99វាអត់ចេញ97ទេ87ចេញ77ចេញតែអត់ចេញ97អើយបាទហើយលេខតែលេខអឺ77 7 79អូយអេហ្មង779ហើយចេញការ៉េ3ទៀត3លេខមិនមែន3លេខ4ហ្មង3 3 4ដើមហ្មងបាទចេញការ៉េ3ហ្មងលេខស្អាតទេណាបាទអញ្ចឹងអឺនេះលទ្ធផលដែលចេញកាលពីម្សិលមិញទាំងអស់ហ្នឹងបាទអញ្ចឹងយើងទៅធ្វើតម្រុយឆ្នោតយើងថ្ងៃថ្មីវិញណោះពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទហើយសម្រាប់តម្រុយឆ្នោតថ្ងៃថ្មីថ្ងៃនេះបាទគឺយើងធ្វើអឺសម្រាប់លេខតូចបាទជប់សិនបាទលេខតូចយើងថ្ងៃនេះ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 បាទលេខតូចយើងថ្ងៃនេះមានលេខអឺ02បាទ02អុយអត់ឃើញអញ្ចឹងបាទនេះនេះសូមអធិស្ឋានសូមអធិស្ឋានបាទលេខតូចយើងថ្ងៃនេះបាទ02 28ហើយនឹង9គុតបាទហើយនឹងមួយទៀតគឺលេខ66បាទសម្រាប់លេខតូចយើងថ្ងៃនេះណាបាទហើយលេខធំមុនចេញលេខធំសូមពុកម៉ែបងប្អូនសូមជួយចុច like និង subscribe ឲ្យ channel ខ្ញុំបាទម្នាក់មួយផងបាទសូមកុំភ្លេចជួយចុច like និង subscribe បាទអរគុណធំធំបាទនេះនេះលេខធំវិញបាទ202បាទហើយមួយទៀតគឺ996និងមួយចុងក្រោយគឺលេខ635បាទហើយបើលេខអូប៉ុសយើងគឺអូខ្ទង់20បាទថ្ងៃនេះគឺអូខ្ទង់20សម្រាប់ថ្ងៃអាទិត្យបាទថ្ងៃអាទិត្យថ្ងៃដើរលេងថ្ងៃសប្បាយទៀតណាចឹងសូមជូនពរហេងហេងពុកម៉ែបងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាមានអ្នកត្រូវបានច្រើនពេលថ្ងៃអាទិត្យនេះបាទហើយយើងនឹងជួបគ្នានៅពេល live ទាំងអស់គ្នាបាទហើយកុំភ្លេចចូលមើល live ឆ្នោតនៅក្នុង channel ខ្ញុំបាទផងបាទសូមអរគុណច្រើនសូមជម្រាបលា bye bye.